គិតត្រឹមរយៈពេល7ថ្ងៃសាលាដំបងរាជធានីនិងខេត្តចាប់ការលើសំណុំរឿងករណីក្មេងទំនើងចំនួន29ករណីនិងឃាត់ខ្លួនជនសង្ស័យចំនួន163នាក់ពេលវេលាល្អពេលវេលាជាមួយគ្រុឌសាលាដំបងនិងអัยការអមសាលាដំបងរាជធានីនិងខេត្តកត់ត្រឹមរយៈពេល7ថ្ងៃចាប់ពីថ្ងៃទី22ខែកក្កដាដល់ថ្ងៃទី28ខែកក្កដាឆ្នាំ2024បានទទួលចាប់ការលើសំណុំរឿងករណីក្មេងទំនើងចំនួន29ករណីមានជនសង្ស័យចំនួន163នាក់តុលាការបានធ្វើការឃាត់ខ្លួនជនសង្ស័យបានចំនួន97នាក់ដែលពាក់ព័ន្ធនឹងបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសហើយមានមួយករណីកើតចេញពីទំនាស់ស្នេហាអាយ៉ាដាមចិនម៉ាលីនរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងយុតិធម៌បានថ្លែងអំណរគុណដល់អាជ្ញាធរមានសមត្ថកិច្ចព្រមទាំងសាលាដំបងនិងអัยការអមសាលាដំបងរាជធានីនិងខេត្តដែលបានចាត់វិធានការក្នុងការអនុវត្តច្បាប់យ៉ាងម៉ឺងម៉ាត់ក្នុងសំណុំរឿងពាក់ព័ន្ធនឹងករណីក្មេងទំនើងប្រកបដោយស្មារតីយកចិត្តទុកដាក់និងមានការទទួលខុសត្រូវខ្ពស់ដើម្បីការពារសន្តិសុខនិងសុវត្ថិភាពរបស់សង្គមជាតិព្រមទាំងភាពសុខសាន្តរបស់ប្រជាពលរដ្ឋបន្ថែមពីនេះក៏សូមអំពាវនាវដល់អាណាព្យាបាលទាំងអស់ត្រូវខិតខំតាមដានអប់រំនិងទូន្មានប្រៀនប្រដៅដល់កូនកូនឲ្យដើរតាមគន្លងត្រឹមត្រូវជៀសចាកនៅអំពើអបាយមុខប្រកាន់ខ្ជាប់នៅវិន័យសីលធម៌សេចក្តីថ្លៃថ្នូរនិងសូមជៀសវាងពីសកម្មភាពទាំងឡាយណាដែលបង្កអន្តរាយដល់ខ្លួនគ្រួសារនិងសង្គមជាតិដើម្បីក្លាយជាពលរដ្ឋល្អសម្រាប់សង្គមជាតិនេះផងដែរពេលវេលាល្អពេលវេលាជាមួយគ្រុឌ